កំពុងតែ stress មែនអត់ដឹងថាត្រូវធ្វើអីមែនចូលមកមើលវីដេអូរបស់ខ្ញុំទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំបងបងទៅលេងខេត្តសៀមរាបជាមួយខ្ញុំខ្ញុំទៅខេត្តសៀមរាបខែនេះគឺជាខែ low season អត់សូវមានភ្ញៀវទេហើយខ្ញុំទៅនេះខ្ញុំទុកឡាននៅមង្គលហើយបន្ទាប់មកយើងជិះកង់3ជិះកង់3អញ្ចឹងសប្បាយទេតាបងបងជួយជិះកង់3ឲ្យពូពូគាត់បានចំណូលអញ្ចឹងណាព្រោះទៅខែនេះអត់សូវមានភ្ញៀវទេសចរទេមិនថាភ្ញៀវជាតិឬក៏ភ្ញៀវអន្តរជាតិដោយសារតែវាមានភ្លៀងមានអីចឹងទៅអត់សូវមានអ្នកទៅដើរលេងទេហើយទៅដើរលេងចំខែប្រាសាទចេះពេលដែលធ្លាក់ភ្លៀងហើយគឺថាស្មៅនៅមុខប្រាសាទស្អាតខ្លាំងខ្លាំងមែនតើបងបងខ្ញុំទៅលេងសៀមរាបមួយរយៈចុងក្រោយដែលខ្ញុំមានកូននេះគឺខ្ញុំអត់សូវបានចុះដើរថតតាមប្រាសាទទេកាលពីមុនវងតូចវងធំគឺខ្ញុំជិះកង់3ដើរគ្រប់វងទាំងអស់ហ្មងប៉ុន្តែកន្លែងខ្លះក៏នៅតែអត់បានទៅត្បិតតែខ្ញុំអាសាទៅខេត្តសៀមរាបមែនប៉ុន្តែដូចជាភ្នំកលែនភ្នំអីចឹងគឺខ្ញុំអត់ដែរបានទៅសោះខ្ញុំទៅលេងតែកន្លែងដដែលដដែល ដល់ដល់សៀមរាបហើយចង់ដាក់បាត់អីកូន បាត់បាត់ដំបង ខេត្តសៀមរាបបើប្រៀបជាមួយនឹងខេត្តដទៃទៀតគឺខេត្តសៀមរាបជាខេត្តដែលខ្ញុំឧស្សាហ៍ទៅច្រើនជាងគេមែនតើហ្មងហ៎បងបងទៅម្ដងហើយចង់ទៅម្ដងទៀតអញ្ចឹងហើយបានជាមានបទចម្រៀងមួយបទគេច្រៀងថាអោខេត្តសៀមរាបប្រៀបបានអត់សុទ្ធបងបងដឹងអត់ពេលដែលយើងអត់សប្បាយចិត្តយើងធុញទ្រាន់យើងហត់នឿយមានអារម្មណ៍ថានឿយណាយនៅក្នុងជីវិតជាពិសេសយើងមានអារម្មណ៍ថា stress ជាមួយនឹងការងារជាមួយនឹងជីវិតដែលយើងរស់នៅប្រឹងរាល់ថ្ងៃមិនដឹងថាខ្លួនឯងនឹងប្រឹងប្រែងដើម្បីអីហ៎ប្រឹងប្រែងធ្វើការយ៉ាងលំបាកហត់នឿយខ្លាំងមែនតើប៉ុន្តែពេលដែលយើងបានទៅដល់ខេត្តសៀមរាបអាទុកសោកភាពអត់សប្បាយចិត្តអាទុកលំបាកដែលយើងមានហ្នឹងក៏វាបានរសាយបាត់ទៅមួយគ្រាដែរអញ្ចឹងហើយបានជាទៅហើយចង់ទៅទៀតព្រោះយល់ថាជីវិតហ្នឹងគឺវាពិបាកពេកដល់ពេលបានទៅដល់ខេត្តសៀមរាបហើយមានអារម្មណ៍ថាស្រស់ស្រាយធូរស្បើយទោះបីជាវាមិនបានព្យាបាលអាផ្លូវចិត្តយើងនឹងឲ្យវាជា100%ប៉ុន្តែវាក៏បានជួយសង្គ្រោះអាជីវិតដែលកំពុងតែមានការលំបាកនឹងឲ្យវាបានធូរស្បើយមួយផ្លែតដែរអញ្ចឹងណាបងបងពេលដែលដើរលេងនៅតាមប្រាសាទវងតូចវងធំអញ្ចឹងហើយបើសិនជាបងបងយក guide ទៅជាមួយខ្ញុំធានាជូនថាបងបងគឺប្រកាសជាជក់ចិត្តដិតអារម្មណ៍តាមរយៈការពិពណ៌នារាយរាប់របស់ពូពូ guide គាត់ប្រាប់យើងតាមដំណើររឿងនៅតាមប្រាសាទនីមួយៗអញ្ចឹងណាមានវងតូចវងធំអីចឹងទៅហើយមួយរយៈចុងក្រោយនេះពេលដែលខ្ញុំមានកូនគឺខ្ញុំអត់អាចយក guide ទៅជាមួយបានដោយសារតែយើងពិបាកដើរព្រោះមានកូនតូចយើងទៅជាមួយ guide អញ្ចឹងតើតែយើងទៅស្ដាប់គាត់និយាយបញ្យល់រឿងរ៉ាវនៅតាមប្រាសាទនីមួយៗអីចឹងទៅប៉ុន្តែដល់ឥឡូវមានកូនគឺថាដើរបានតែមួយផ្លែផ្លែហ្នឹងគឺគាត់ងួយគេងគាត់ទាមមទីអីចឹងទៅទៅមកដល់ត្រង់ចំណុចកន្លែងនេះពុកម៉ែបងប្អូនប្រកាសជាចង់ដឹងអំពីចម្លាក់នៅលើជញ្ជាំងប្រាសាទដែលខ្ញុំកំពុងតែថតនេះចម្លាក់នៅលើជញ្ជាំងប្រាសាទនេះគឺមានប្រវែង48ម៉ែត្រកន្លះហើយចម្លាក់ទាំងអស់នេះគឺពិពណ៌នាអំពីចម្បាំងនៅសមរភូមិរវាងបងប្អូនជីដូនមួយនឹងគ្នាហើយចម្លាក់នេះគឺមានចែកចេញជា3ផ្នែកមានជួរខាងលើជួរកណ្ដាលនិងជួរខាងក្រោមហើយជួរខាងក្រោមគឺបង្ហាញអំពីក្រុមភ្លេងដែលមានកាន់ខ្មោះត្រែសឹងស្ករព្រមទាំងកងទ័ពថ្មើរជើងដែលមានកាន់ដាវលំពែងនិងដាវឆ្ពោះទៅកាន់ទីប្រយុទ្ធផ្នែកទី2ស្ថិតនៅជួរកណ្ដាលបង្ហាញពីក្រុមមេទ័ពខ្លាំងពូកែជីសេះដំរីរទេះរាជរដ្ឋដែលមេទ័ពនីមួយៗប្រដាប់ទៅដោយអាវុធយុទ្ធភ័ណ្ឌដូចជាខែលទ្រវែងខែលមូលលំពែងដាវផ្កាក់ព្រួញនិងធ្នូជាដើមកំពុងប្រយុទ្ធគ្នាយ៉ាងស្វាហាប់ចំណែកឯផ្នែកទី3ស្ថិតនៅជួរខាងលើបង្ហាញពីមេទ័ពដ៏ខ្លាំងពូកែរបស់ក្រុមទាំងពីរកំពុងប្រយុទ្ធគ្នាស៊ីសាច់ហុតឈាមសូមឆ្លេះរឿងមហាភេរតៈធំនឹងសិនឥឡូវយើងមកមើលទេសភាពពេលដែលយើងធ្វើដំណើរទៅកាន់ប្រាសាទបាយ័នម្ដងចេញពីអង្គរតូចឬក៏ហៅថាអង្គរវត្តហ្នឹងខ្ញុំធ្វើដំណើរឆ្ពោះទៅកាន់ប្រាសាទបាយ័នហើយពេលជិះមកដល់កន្លែងខ្លងទ្វារដែលយើងឆ្លងចូលទៅហ្នឹងណាមានអារម្មណ៍ថាដូចខ្លួនឯងកំពុងតែបើកឡានឆ្លងសម័យកាលឆ្លងភពទៅអញ្ចឹងបងបងទេសភាពកន្លែងនេះស្អាតមែនទែនភាគច្រើនបងបងភ្ញៀវទេសចរគឺគាត់ឈប់ថតនៅកន្លែងដែលមានយៈកាន់នេះអស់ហើយកន្លែងខ្លងទ្វារហ្នឹងចូលទៅគឺថតស្អាតមែនតើខ្ញុំថតកន្លែងនេះបន្តិចកន្លែងនោះបន្តិចបន្ទាប់ពីចេញពីប្រាសាទបាយ័នហ្នឹងគឺខ្ញុំទៅព្រះដាក់ទៅញ៉ាំបាយថ្ងៃនៅព្រះដាក់ព្រោះនៅនោះមានអាកោថ្នាក់មានអីចឹងទៅបន្ទាប់ពីញ៉ាំបាយថ្ងៃហើយខ្ញុំក៏ទៅទិញផ្លែឈើក៏ដូចជាផ្កាឈូកហ្នឹងទៅអុជធូបបួងសួងសុំសេចក្តីសុខសេចក្តីចម្រើននៅកន្លែងព្រះអង្គជ័យព្រះអង្គចមអញ្ចឹងបងបងដែលទៅដល់ខេត្តសៀមរាបពេលកុំភ្លេចចូលអុជធូបនៅកន្លែងព្រះអង្គជ័យព្រះអង្គចមផងព្រោះភាគច្រើនគឺខ្ញុំទៅអុជធូបនៅក្នុងសុំសេចក្តីសុខចឹង។